បានថាជាការប្រច័ណ្ឌមេធាវីដែលបាញ់លឺស្រីរបស់ខ្លួនគឺមានប្រពន្ធកូនហើយហើយចង់ត្រូវរឿយជាមួយនឹងស្រីកំណាន់វិញក្រោយពេលដែលបែកបាក់បាន2ថ្ងៃបងប្អូនជាទីគោរពរាប់អានពពន់ជាមួយនឹងរឿងមេធាវីដែលរៀនចប់អនុបណ្ឌិតនៅក្នុងពេលថ្មីថ្មីនេះដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមរហូតដល់មានការចោទជាសំណួរជាច្រើនថាតើហេតុអ្វី ធ្វើដល់តាមេធាវីទៅឲ្យអ្នកដែលកាន់ច្បាប់ប៉ុណ្ណានៃបែបជិធ្វើសកម្មភាពបែបនេះបងប្អូនណាមនុស្សនៅលើโลกនេះអាយុក៏អាចធ្វើបានដែររឿងដែលស្ទើរតែនឹកស្មានមិនដល់ទោះបីជាគាត់មានចំណេះដឹងជ្រៅជ្រះតែបើមិនជាគាត់មានតោសៈមោហៈនៅក្នុងខ្លួននឹងមិនមានការលើកលែងច្រើនវានឹងបណ្ដាលឲ្យមានរឿងបែបនេះកើតមានឡើង ប្រពន្ធជាមួយនឹងរឿងទោសៈមោហៈដែលឈានទៅដល់នៅក្នុងករណីប្រោសប្រាសគំភ្លើងរហូតដល់ចោតជាសំណួរសុថាតែកំភ្លើងនេះគាត់ប្រើប្រាស់សម្រាប់ការពីប្រជាជនសម្រាប់ការពីមនុស្សជាតិទីស្លាញ់សម្រាប់ការពីអវ័យមួយឬមួយក៏សម្រាប់ធ្វើសកម្មភាពបែបនេះស្របពេលដែលបែកគ្នាទឹមតែពីថ្ងៃតែប៉ុណ្ណោះក្រុមនឹងដោយសារតែលោកមេតិវិនេះខ្លួនមួយចង់ជីទូពីរ ដែលខ្លួនឯងមានប្រពន្ធមានកូនទៅហើយតែប័ណ្ណជាតកតងស្រីក umnan រយៈពេលអររយៈពេលជិត2ឆ្នាំតាំងពីឆ្នាំ2022មករហូតមកទល់នឹងពេលបច្ចុប្បន្ននេះហើយនៅពេលដែលស្រីក umnan នោះដឹងថាមានប្រពន្ធមានកូនហើយក៏នាងនឹងចង់បែកបាក់ជាមួយនឹងលោកមេធាវីនឹងនៅពេលដែលសុំបែកបាក់តែមាត់អត់ព្រមទៀតក៏ស្នើសុំឲ្យមានការធ្វើក្រដាស់ ផ្តិតមេដៃត្រឹមត្រូវទៅតាមផ្លូវនីតិវិធីនេះច្បាប់ហើយចុងក្រោយនេះនៅតែមិនព្រមរហូតដល់ថ្នាក់ប្រឡយពីសម្ដីមួយគូឱ្យប្រួយបារម្ភថាបើさんជាចប់ចប់ទាំងអស់គ្នាតែម្ដងវ៉ាវពីសម្ដីនេះគឺជាការលើកឡើងរបស់លោកមេតេវិនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនយ៉ាងណាមិញបាទយងទៅតាមហេតុការណ៍ដ៏ភ្ញាក់ផ្អើលនេះគណៈដែលបរមម្នាក់ដែលគេស្គាល់ថាជាមេតេវិនឹងសង្ស័យថាជារឿងប្រចាំថងណែនោះ បុរ័ណដែលជឿមេធាវីជាខ្មမ်းកំភ្លើងបានបាញ់ទៅលើនារីជនដងគ្រួចជាស្រីកំណាន់ដែលជាអ្នកលួអនឡាញបណ្ដាលឲ្យលាចាក់លោកនេះទៅទាំងគូឲ្យអាសោក្រោលពេលដែលបណ្ដាលឲ្យមានការបាញ់ហើយក៏លេងខ្លួនឯងតាមក្រោយមួយគ្រាប់តែមេធាវីខាងលើមិនបាត់បង់ជីវិតទេគ្រាន់តែរបួសធ្ងំនឹងយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលពីវេលាម៉ោង8:35នាទីយប់ ថ្ងៃទី8ខែកុម្ភៈឆ្នាំ2024នៅតាមបណ្ដាផ្លូវ1966ភូមិតំណប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខនេរីចិត្តានីភ្នំពេញនេរីជនដងគួរដែលមានឈ្មោះថាអែមសូវីដេតនឹងភេទស្រីអាយុ26ឆ្នាំមុខរបរជាអ្នកលក់អនឡាញចំណែកជនសង្ស័យឈ្មោះទូចវឌ្ឍនាភេទប្រុសអាយុ32ឆ្នាំមុខរបរជាមេធាវីកាពីក្ដី មានស្រុកកំណត់នៅសង្កាត់លេខ3ខណ្ឌមត្តភាពក្រុងព្រះសីហនុនៃខេត្តព្រះសីហនុនឹងប្រើប្រាស់កំភ្លើងប្រភេទម៉ា CZP07 និងបានរកឃើញនៅសំបុកកន្ទុយចំនួន5គ្រាប់បញ្យងទៅតាមមាត្រារបស់ជនក្នុងគ្រួដែលត្រូវបានសារព័ត៌មានធ្វើបទសម្ភាចំពោះមូលហេតុនៃកម្មបាននេះគឺកើតមានឡើងដោយសារតែកូនស្រីរបស់គាត់សំបីពីលោកមេធាវី បន្ទាន់មេធាវីជិះម៉ានកំភ្លើងមិនព្រមនោះឡើយដោយតែងតែសុំត្រូវរើគ្នាវិញបើយងទៅតាមព័ត៌មានពីកន្លែងកានហេតុມັນប្រាប់ឲ្យដឹងថាមុនពេលកានហេតុគេបានឃើញនៅរីរងគ្រោះបានជីរថយន្តគឺម៉ា Ford Tevaretory គឺព័ត៌សដែលមានពះស្រាក់លេខភ្នំពេញពី AO 4896នឹងធ្វើដំណើរតាមមណោផ្លូវ1966នៅក្នុងទិសណាយពីកាត់តឡែង កណែពេដែលមកដល់ចំណុចកាត់ខាងលើក៏បានបើកមកជប់នៅលើចិញ្ចាចផ្លូវក្បែរនឹងបរិវេណពេញហួតដឡេតក៏ស្រាប់តែគេឃើញមានរថយន្តមួយគ្រឿងទៀតពណ៌ខ្មៅគឺម៉ាក MG ពាក់ស្លាកលេខភ្នំពេញ2 BS 800និង07យ៉ាងណាមិញបើបបដោយបរិមម្នាក់ជាកំមាំងកំភ្លើងនឹងធ្វើដំណើរមកពីក្រៅស្របទៅគ្នា រួយក៏បានបើកបោះជំភមនៅពីក្រោយរថយន្តនារីរងគ្រោះហើយក្រោយមកនារីរងគ្រោះនោះក៏បានបើកវារថយន្តដើម្បីចោះធ្វើដំណើរបន្តហើយក៏ដើរនឹងមិនទាន់បានប៉ុន្មានជំហានផងក៏ត្រូវបានបរិយាចាសង្ស្ការជាមេធាវីនិងជាកំម័នកំភ្លើងគឺធ្វើសកម្មភាពបាញ់ពីក្រោយបណ្ដាលឲ្យនាងនឹងលាចាក់ខ្លួននេះទៅទាំងគួរឲ្យអសូរនឹងយ៉ាងណាមិញបើយងទៅតាមការបញ្ជាក់បរតឯកជនមង្កល ដែលប្រប្រាស់កំភ្លើងនោះតាមពីក្រោយនឹងការបាញ់ទៅលើនារីក្នុងគ្រួត្រូវបានដឹកយកសងគ្រោះបន្តភ្លាមភ្លាមនៅមន្ទីរពេទ្យបើយោងទៅតាមកាមរាសុវត្ថិភាពដែលយើងបានទូសន្នាមុនពេលកើតហេតុនារីក្នុងគ្រួបានចុះពីលើរថយន្តបានតែបន្តិចតែបំណតតែត្រូវជនសង្ស័យដកកំភ្លើងបាញ់ទៅលើនារីក្នុងគ្រួរួចហើយក៏ចេញបានបន្តិចក៏ក៏ធ្វើការបាញ់ទៅលើខ្លួនឯង តាមប្រពုតិកម្មបានបញ្ជាក់ថាកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2023កន្លងតទៅនេះបរិយ័ចជាមេតវិយដាច់ត្រូវជិះក្រម៉ាញ់កំភ្លើងបានបើករົດយន្តម៉ាក MG ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ PBS 080និង07ឡើងទៅលឿនស្វៀនកោះនរៀប៉នប៉ងលោតទឹកម្ដងរួចតាហើយប៉ុន្តែនារីរងគ្រូនៅនឹងកន្លែងកាត់លឿននោះដែរបងក៏មានការព្យះផ្អើដល់សមាជិក និងពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់នៅលើស្ពាននូរីយ៉ាងណាក៏ដោយការប៉ុនប៉ងលោតទឹកនោះមួយសន្ទុះក្រោយមកបរិយាខាងលើក៏បានឡើងទៅលើស្ពានបើករົດយន្តរបស់ខ្លួនចេញទៅវិញបានប្រព័ន្ធក្រៅពេលដែលកើតហេតុខាងលើនោះសមត្ថកិច្ចមូលដ្ឋានសហការជាមួយនឹងជំនាញបានចោះមកដល់កន្លែងកើតហេតុរួចក៏បានធាក់ទងទៅកាន់ជំនាញកសលវិច័យរបស់សំណងការរដ្ឋាភិបាលរាជធានីភ្នំពេញចោះមកពិនិត្យ ចំពោះនារីរងគ្រួនឹងត្រួតពិនិត្យរួចឆាយនឹងកໍកំណត់មូលហេតុប្រកលឲ្យក្រុមគ្រួសារយកទៅធ្វើបំតាមប្រប័យនេះបងប្អូនជាទីគោរពរាប់អានបាទនេះគឺជារឿងមេធាវីដែលក compong តែក្តៅកគកនៅលើបណ្ដាញដំណាក់ទំនឹងសង្គមដែលប្រើប្រាស់កម្លាំងម៉ាញ់ទៅលើគូស្នេហ៍របស់ខ្លួនរហូតមកទុននឹងពេលបច្ចុប្បន្នមិនទាន់មានការឆ្លើយតបណាមួយអំពីក្រុមគ្រួសាររបស់លោកមេធាវីរូបនេះនៅលាយទេពាក់ព័ន្ធជាមួយនឹងរឿងនេះ យើងមានតែរងចាំមើលបន្តទៀតថារឿងនេះវានឹងទៅជាយ៉ាងណាពីព្រោះថាសកម្មភាពមួយនេះវាជាសកម្មភាពមួយដែលហួចចិត្តបំផុតដែលវាស្ទើរតែនឹកស្មានមិនដល់ថាអាចកើតមានឡើងពីព្រោះថាគាត់នឹងគឺជាអ្នកចបັບការពៀកក្តីជាមេធាវីតែបែបជាគាត់ធ្វើបែបនេះវាជារឿងមួយដែលយើងនឹងតែងតែលើកឡើងថាអត់នឹកស្មានដល់ដោយចំណុចព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទួបបាននូវព័រមីនថ្មីៗបន្តតាមទៀតសូម Subscribe និង Like